အားလုံးပဲမင်္ဂလာပါကျွန်တော်ရဲ့ channel လေးမှာကြိုဆိုပါရစေဒီနေ့မှာဆိုလို့ရှိရင်တော့ကျွန်တော်တို့တကယ်အားပေးရတဲ့မြန်မာ fighter စုံမှုဆိုရဲ့ Concomand 5မှာအလဲထိုးနဲ့နိုင်ရရှိခဲ့တဲ့ပွဲလေးကိုကျွန်တော်နဲ့အတူတူပြန်လည်ကြည့်ရှုအားပေးကြအောင်ပါခင်ဗျာទឹកទី1 round 1ទឹកទី1ការប្រកួតបាគូពិសេសគូអន្តរជាតិបង្គំក្រហមកីឡាករទុនមករាមកពីកំពង់ឆ្នាំងប៉ះជាមួយនឹងហ្សូម៉ូហ្សូបាទហ្សូម៉ូហ្សូកីឡាកររបស់មីយ៉ាន់ម៉ាអរគុណលោកគ្រូជារិទ្ធបាទគុំសោះមួយមិនធម្មតាទេណាបាទឥឡូវពុកបោះមកទៀតហើយអាយ៉ាមករានេះទើបតែបានទៀតថ្មីមកពីប្រទេសចិនបាទគាត់មកជើងខាងឆ្វេងកដាប់ដៃខាងស្ដាំមួយសិនរបស់មករាអបជាយកឲ្យលើបេះក្រោមរបស់ស៊ូមូសូបាទតងកដាប់ដៃមកវិញអូយបោះជង្គង់កន្លែងនេះបោះជង្គង់ណាមករាណាបាទវិជាសាមកលៀនរៀលងាយទេសុំតែឈ្នះទេបើស្មើក៏អត់មានដែរមកលៀនរៀលបាទពីជីបងបែងកែកន្លែងនេះមួយដល់ចូលស៊ូមូសូតត់ជើងក្រោមមួយមករាអាយ៉ាកញ្ឆក់កដាប់ដៃខាងស្ដាំមួយរបស់ទុនមករាគីឡូ6ជាងនេះគីឡូត្រូវប៉ាន់ណាបាទអញ្ចឹងមករាបង្កើនសមត្ថភាពតាមរយៈការបំបុកដ៏ល្អរបស់លោកគ្រូធុនសុភាដល់ចូលមេរបស់ធុនមករាទៅទៀតធុនមករាតត់ជើងក្រោមមួយបាទជើងក្រោមនេះបាទជង្គង់មួយរបស់ធុនមករាស៊ូមូសូមករានៅប្រទេសជុំសិនអាយយបែកហើយកន្លែងនេះបែកហើយអាយយកាចាបងប្អូនកាចាមករាទៅញ៉ាំអូបេគីស្ថានហើយនៅចិនវ៉ាវលោកគ្រូពេទ្យមើលសិនបាទសូម slow motion តិចបាទសូមរូបភាពយឺតតិចមើលបាទអើយមករាកាចមែនលើបាទវាមិនដូចកាចដល់ដូចថ្នាក់ហ្នឹងទេទស្សនារូបភាពយឺតសិនលោកគ្រូគ្រូពេទ្យគាត់កំពុងមើលបាទគាត់ចាញ់អា Gobi អត់អស់ចិត្តទេគាត់ថាបើមានឱកាសហៅអា Gobi មកមួយសារទៀតបាទកាលនោះបងចេញពីរៀមឥឡូវដល់ចូលអាយអូយកន្លែងនេះធុនមករាក្បាច់អូយជង្គង់ហោះឥឡូវស៊ូមូសូកីឡាកររបស់មីយ៉ាន់ម៉ាតែគាត់បង្ហាត់គុណខ្មែរទេបាទជាមួយនឹងលោកគ្រូជារិទ្ធជង្គង់សំវិញកែងកន្លែងនេះបត់កែងមួយទៀតរបស់ធុនមករាចូលក្តាប់ដៃមួយទៀតរបស់ធុនមករាស៊ូមូសូអត់អីទេអាយយវាយកែងទៅវិញទៅមកព្យាយាមចាក់ជង្គង់លោកគ្រូអញ្ញាករាលបាទជួនទៅដល់ហើយលោកគ្រូនវត្ថេតលោកគ្រូនវត្ថេតក៏ព្យាយាមទៅមើលមុខរបស់ស៊ូមូសូស៊ូមូសូទៅឲ្យកែងកន្លែងនេះមួយទៀតអាយយក៏សលោកគ្រូថាសូមឲ្យលោកគ្រូពេទ្យឆែកមើលមួយសារទៀតសិនតើអាចပထမအချိန်ပြီးတဲ့အချိန်မှာစမှုစောအနေနဲ့ကွဲထားတယ်တရားရရှိခဲ့တယ်ပေါ့ခင်ဗျာဒုတိယအချိန်မှာဘယ်လိုမျိုးကောင်းဆုံးရှင်းပြမလဲဆိုတော့ဆက်လက်ကြည့်ရှုအားပေးကြအောင်ခင်ဗျာ round 2ទឹកទី2បាទដើរចូលពីធុនមករាទៅលើស៊ុំម៉ាហ្សូរងមកប្រចាំឆ្វេងទៅចូលពីធុនមករារងមកប្រចាំឆ្វេងសុំមកពីស៊ុំម៉ាហ្សូណាសុំសងមកវិញហើយបាទតតជើងក្រោមកាប់ចានឆ្វេងមួយទៀតពីស៊ុំម៉ាហ្សូហើយដល់កែពីមករានឹងចូលទៅទៀតវាធុំទឹកផុតពីស៊ុំម៉ាហ្សូកាប់ចានស្លាប់មកពីមករាឆ្វេងកែទៅទៀតពីមករាអូយលោកអាចឆ្វេងពីស៊ុំម៉ាហ្សូគាត់ជើងក្រោមពីធុនមករាហើយញាក់ដើរចូលរូបពុកប្រចាំឆ្វេងពីស៊ុំម៉ាហ្សូវាធុំទឹកពីធុនមករាលោកអាស្រាមពីស៊ុំម៉ាហ្សូដល់រឹកស្ដាំមកមួយពីមករាលោកអាចឆ្វេងពីស៊ុំម៉ាហ្សូតែផុតមកមួយតែទៅទៀតពីរងពុកប្រចាំឆ្វេងពីមករាលោករងពុកប្រចាំឆ្វេងផុតពីស៊ុំម៉ាហ្សូលោកឆ្វេងមកមួយដល់រឹកឆ្វេងមកមួយទៀតពីមករាដល់រឹកឆ្វេងមួយទៀតកញ្ឆក់ឆ្វេងមួយទៀតពីមករាស៊ុំរងពុកប្រចាំឆ្វេងពីស៊ុំម៉ាហ្សូលោកអាចឆ្វេងពីមករាលោកឆ្វេងទៅវិញពីស៊ុំម៉ាហ្សូលោកឆ្វេងពីមករាកែងពីមករាកែងមករាអើយកែង
เชียมเจ็ดสองต่อว่าเชียมลูกไปช่วยดีลูกพ่อประจันช่วยพิโซมาเซาบ่อยอาโยเป็นคนมังราลูกพ่อประจันรับปอจุกงตะเดียนปีมังรานาโจดื้อนะบุกดื้อเป็นเต้นมังราเนี่ยลูกช่วยลูกพ่อประจันช่วยมาปิดพิโซมาเซาลูกอัจฉริยะมังราเคยกระไรอ่ะมังราเคยกระไรไงเดี๋ยวตอนมาดีเดียดลูกเฟกลูกรับลูกพ่อประจันช่วยพิโซมาเซาไปสลับโตมาบุยออกมาโจมีโจมาเซาไก่พอดประหยัดโจกบโจมาเซานะมากระกบเชลเช้านะลุงช่วยลุงสนามมาบนตัวเดียวกบพงกับสลัมเบอร์กบพงประจันเฟย์พอดไก่ไปซื้อมาเซามาบนเย่แปรปรวนนะลุงช่วยพิโซมาเซาลุงสนามช่วยพิโซมาเซาเอ้ยโยยลุงช่วยพิโซมาเซาลุงช่วยพิโซมาเซาเอ้ยช่วยพิโซมาเซาไก่ช่วยสับโอ้บุยช่วยจะเรียนพิโซมาเซาพิโซลูกพ่อประจันช่วยพิโซมาเซาเดี๋ยวต้องช่วยพิโซมาเซาตบโรงพยาบาลเลยยังไม่แจ้งไปอ้วนปราม โอ้โห ปรามมวย ว้าว ปรามไปประกวดมันต่อ ตักติปี ចប់បាទឥឡូវនេះដោយសារបាទគាត់ស្នើសុំបញ្ឈប់ការប្រកួតបាទសូមធ្វើការប្រកាសលទ្ធផលជាផ្លូវការបន្តទៅម្ដងបាទဟုတ်ကဲ့အဲ့ဒါအခုဆိုလို့ရှိရင်ကျွန်တော်တို့စုံမိုးစောရဲ့ဒီခွန်ကမ5ပြိုင်ပွဲမှာအလဲထုံးနဲ့နိုင်ရရှိခဲ့တဲ့ပွဲကောင်းတော့ကျွန်တော်လူရှုစားပြန်လဲကြည့်ရှုခဲ့ရတာလည်းဖြစ်ပါတယ်ခင်ဗျအဲ့တော့စုံမိုးစောအနေနဲ့ပထမအချိန်မှာဒီရင်းနေငယ်ပြင်မဲ့ဒုတိယအချိန်မှာအကောင်းဆုံးပြန်လဲရှင်းပြပြီးအလဲထိုးသွားတဲ့ပွဲကောင်းတော့ကျွန်တော်တို့ကြည့်ရှုခဲ့ရတာဖြစ်ပါတယ်ကျွန်တော်ရဲ့ channel လေးမှာလည်းနောက်ထပ်စီစဉ်ကောင်းများစွာတင်ဆက်ပေးမှာဖြစ်တဲ့အတွက်ကြောင့်ဗီဒီယိုတစ်တဲ့လိုက်တရားဗီဒီယိုလေးအောက်မှာရှိတဲ့ like subscribe နဲ့ subscribe button ရဲ့ပေးကခေါင်းလုံးပုံလေးကိုနှိပ်ထားပြီးတော့နောက်ထပ်စီစဉ်ကောင်းများစွာကိုဆောင်ရွက်ကြည့်ရှုအားပေးကြဖို့လည်းထူပဲမြတ်တာရက်ခံပါတယ်ခင်ဗျာဒီဗီဒီယိုလေးကိုဆုံးထိအောင်လိုက်ပါကြည့်ရှုပေးကြတဲ့ပရိသတ်တယောက်ချင်းစီတိုင်းကိုလည်းထူပဲကျေးဇူးတင်ရှိပါတယ်ခင်ဗျာ